បណ្ដាធនាគារជាច្រើននៅក្នុងប្រទេសកម្ពុជាកំពុងតែធ្វើការរឹតបន្តឹងទៅលើកម្ចីចំពោះអ្នកប្រមូលទិញស្រូវរោងម៉ាស៊ីនកិនស្រូវនិងអ្នកប្រមូលទិញអង្ករខណៈដែលម្ចាស់ធនាគារភាគច្រើនបានសម្លឹងឃើញអំពីការខ្សែធនរបស់បណ្ដាអ្នកវិនិយោគទុនទាំងនោះជាហេតុធ្វើឲ្យអាជីវកម្មរបស់ពួកគេកំពុងតែប្រឈមមុខទៅនឹងការបិទទ្វារជាបន្តបន្ទាប់ ជាមួយគ្នានេះសហព័ន្ធស្រូវអង្គរកម្ពុជាបានឯកភាពគ្នាស្វែងរកវិធីនានាក្នុងការកៀងគរថាវិការពីរាជរដ្ឋាភិបាលនិងកម្ចីពីបណ្ដាធនាគារផ្សេងៗទៀតដើម្បីដោះស្រាយបញ្ហានេះក្នុងរយៈពេលខ្លី លោកសុពុទ្ធិវុឌ្ឍប្រធានសហព័ន្ធស្រូវអង្គរកម្ពុជាបានមានប្រសាសន៍នៅក្នុងសន្និសីទសារព័ត៌មានកាលពីថ្ងៃពុធម្សិលមិញថាបញ្ហាស្រូវអង្គរកំពុងជួបប្រទះនឹងការលំបាក លោកបានបន្តថាឥឡូវនេះកម្ពុជាកំពុងជួបប្រទះបញ្ហានាំចូលអង្គរពីប្រទេសជិតខាងដែលចំណុចនេះគឺជាហេតុធ្វើឲ្យប៉ះពាល់ដល់ការប្រកួតប្រជែងទីផ្សារសេរីម្យ៉ាងទៀតកត្តាស្ថានភាពពិភពលោកក៏មានការប្រែប្រួលដែលធ្វើឲ្យទីផ្សារអង្គរត្រូវទទួលរងសម្ពាធដែលនាំឲ្យប៉ះពាល់ដល់វិស័យធនាគារនិងកម្ចីមួយចំនួនទៀត ទៅដល់សមាជិកសហព័ន្ធស្រូវអង្គរផងដែរដូច្នេះសហព័ន្ធត្រូវតែមានផែនការយ៉ាងណាដើម្បីទាញយកកញ្ចប់ថវិកាសម្រាប់ទិញស្រូវអង្គរនៅក្នុងឆ្នាំនេះដើម្បីចូលរួមដោះស្រាយនៅចំណុចការងារទាំងអស់នេះសហព័ន្ធស្រូវអង្គរកម្ពុជាបានសម្រេចបង្កើតក្រុមការងារពិសេសមួយដើម្បីតាក់ទងទៅនឹងការដោះស្រាយនិងបញ្ហាប្រឈមក្នុងរយៈពេលខ្លីនៅក្នុងពេលខាងមុខនេះ លោកវ៉ាងគីមសាវុតអនុប្រធានសហព័ន្ធស្រូវអង្គរកម្ពុជាបានមានប្រសាសន៍ថាក្នុងនាមជាអ្នករកស៊ីវិស័យឯកជនគឺត្រូវតែចេះការពារម៉ាស៊ីនកិនស្រូវដោយសារតែការនាំចូលអង្គរវាបានធ្វើឲ្យបាត់បង់ប្រយោជន៍ក្នុងស្រុកហើយធ្វើឲ្យរោងម៉ាស៊ីនកិនស្រូវជាច្រើនត្រូវបិទទ្វារជាបន្តបន្ទាប់ ដែលចំណុចនេះបានធ្វើឲ្យធនាគារមួយចំនួនធំចាប់ផ្ដើមជួបហានិភ័យនៅខណៈដែលពួកគេខ្លាចអាជីវកម្មត្រូវបិទទ្វារហើយអត់មានការបង្វិលសងថវិកាត្រឡប់ទៅវិញដូច្នេះទើបធ្វើឲ្យធនាគារមានការរឹតបន្តឹងទៅលើកម្ចីថវិកានាពេលបច្ចុប្បន្ននេះ សូមបញ្ជាក់ថារោងម៉ាស៊ីនកិនស្រូវធំៗនៅក្នុងប្រទេសកម្ពុជាដែលត្រូវបានបិទទ្វារនាពេលបច្ចុប្បន្ននេះមានប្រមាណ8កន្លែង ដែលឡែករោងម៉ាស៊ីនកិនស្រូវរាប់រយកន្លែងទៀតដែលមានលក្ខណៈជាគ្រួសារក៏ត្រូវបានបិទទ្វារជាបន្តបន្ទាប់ផងដែរ